បាទជាថ្មីម្ដងទៀតសួស្ដីបងប្អូននៅក្នុងវីដេអូនេះលោកគ្រូនឹងពន្យល់អំពីកម្មវិធីមួយចំនួនដែលបងប្អូនត្រូវដោនឡូតចូលទៅក្នុងទូរស័ព្ទរបស់បងប្អូនពីព្រោះភាគច្រើនអ្នកនរគ្នាមិនមានកុំព្យូទ័រទេអញ្ចឹងបងប្អូនត្រូវដោនឡូតបងប្អូនដែលប្រើប្រាស់ទូរស័ព្ទដើម្បីសិក្សាហ្នឹងត្រូវការដោនឡូតកម្មវិធីមួយចំនួនដែលលោកគ្រូបាន post នៅក្នុង study club ហើយអញ្ចឹងតាំងទី9ទី12បានផុសដូចគ្នាបងប្អូនអស់ចុះទៅក្រោមកន្លែង streamបងប្អូនឃើញ announcement របស់លោកគ្រូកាលពីថ្ងៃទី31ខែកក្កដាអញ្ចឹងលោកគ្រូបានបញ្ជាក់ថាបងប្អូន download កម្មវិធីទាំងអស់នេះចូលក្នុងទូរស័ព្ទដើម្បីឲ្យរួចរាល់មុនពេលដែលបងប្អូនអាចជួបជាមួយនឹងលោកគ្រូគ្រូវិលធៀបបានទី1នៅខាងលើនេះបងប្អូនត្រូវ download Google Sheet ទី2 Google Classroom ដែលយើងអាច install នៅលើទូរស័ព្ទអញ្ចឹងរាល់សេចក្តីប្រកាសផ្សេងផ្សេងរបស់លោកគ្រូគ្រូយើងគឺអាច load នៅលើទូរស័ព្ទដៃយើងដូច message យើងធម្មតាអញ្ចឹងទី3នេះគឺ download Google Drive ទី4 download Google Meet ដើម្បីប្រជុំបានជួប live session មួយគ្រូបាទហើយទី5នេះគឺ Google Chat ដើម្បីអាចជជែកជាមួយគ្រូយើងក្នុងថ្នាក់ធំតែម្ដងគឺទី9ប្រហែល200នាក់អញ្ចឹងទៅជុំគ្នាក្នុង chat ហ្នឹងហើយទី12ក៏អញ្ចឹងដែរ Google Doc ត្រូវ download មក Google Slide ក៏ដូចគ្នាអញ្ចឹងគ្រូគ្រូអាចនឹងប្រើ Google Slide ជាមួយអ្នកនរគ្នាហើយ Zoom ផងដែរអញ្ចឹងនៅក្នុង CDL program ឆ្នាំនេះគឺលោកគ្រូអ្នកគ្រូខាងគ្រប់គ្រងចង់ឲ្យពួកយើងនឹងមានជំនាញ technology បន្ថែមអញ្ចឹងហើយបានជាយើងបញ្ចូលកម្មវិធី2ដែលសំខាន់ៗក្នុងជីវិតរបស់យើងមិនថាជីវិតសិក្សាឬក៏ការងារទេអញ្ចឹងបងប្អូនត្រូវចេះប្រើ Google Meet ហើយនិង Google ហើយនិង Zoom អញ្ចឹងនេះជាឱកាសមួយសម្រាប់អ្នកនរគ្នាក្នុងការប្រើប្រាស់បច្ចេកវិទ្យាជាមួយនឹងសិស្សានុសិស្សហើយនឹងលោកគ្រូអ្នកគ្រូស្ម័គ្រចិត្តទៅទៀតនៅក្នុងកម្មវិធី CDL របស់យើងអញ្ចឹងបងប្អូនឃើញ program នៅលើ screen នេះអញ្ចឹងសូម complete download កម្មវិធីទាំងអស់ហ្នឹងចូលក្នុងទូរស័ព្ទរបស់បងប្អូនហើយធ្វើការសម្រេចចិត្តថាតើទូរស័ព្ទបងប្អូនអាច download កម្មវិធីណាមួយដែលអាចជំនួសឲ្យ program ដែលយើងមានពីព្រោះអាចមានដែរកម្មវិធីខ្លះឬក៏ទូរស័ព្ទអ្នកខ្លះអាច download ទាំងអស់បានអញ្ចឹងបងប្អូនព្យាយាមធ្វើ install កម្មវិធីណាដែលចាំបាច់បំផុតសម្រាប់បងប្អូនបាទអញ្ចឹងសូមធ្វើការសម្រេចចិត្តដល់ខ្លួនឯងណាសូមអរគុណ